នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកនៅវិធីធ្វើម៉ាស់3យ៉ាងពីចែលប្រទាលកន្ទុយក្រពើមុនពេលយើងចាប់ផ្ដើមធ្វើម៉ាស់សូមមកមើលពីអត្ថប្រយោជន៍របស់ចែលប្រទាលកន្ទុយក្រពើទៅលើសម្រស់របស់លោកអ្នកការសិក្សាស្រាវជ្រាវមួយបង្ហាញថាចែលប្រទាលកន្ទុយក្រពើមានសមត្ថភាពអាចប្រឆាំងនឹងរោគមុនបានយ៉ាងមានប្រសិទ្ធភាពវាមានទុកនឹងសារធាតុប្រឆាំងអុកស៊ីតកម្មអង់ស៊ីមវីតាមីន A និង C ហើយវាប្រឆាំងនឹងការរលាកខ្លាំងប្រទាលកន្ទុយក្រពើក៏ជួយជំរុញកោសិកានិងជួយទប់ស្កាត់ស្នាមជ្រីជ្រួញនាពេលអនាគតស្បែកខ្លាញ់ស្ងួតឬស្បែកដែលងាយប្រតិកម្មវាប្រៀបដូចជាវីតាមីនលើគ្រប់ប្រភេទស្បែកហើយជាអាចកំបាំងដើម្បីទទួលបានស្បែកដែលគ្មានស្នាមស្អាតឥតខ្ចោះខាងក្រោមនេះគឺជាវិធីប្រចែលប្រទាលកន្ទុយក្រពើនៅលើមុខរបស់លោកអ្នករូបមន្តទី1ចែលប្រទាលកន្ទុយក្រពើសម្រាប់សម្អាតមុខដំបងដាក់ចែលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយជាមួយនឹងទឹកដោះគោឆៅ1ស្លាបព្រាបាយលាយគ្រឿងផ្សំទាំងពីរឲ្យសព្វល្អហើយជ្រលក់សម្លៃកបាស់ចូលទៅក្នុងល្បាយហើយលាបវានៅលើមុខនិងករបស់អ្នកទុកចោលរយៈពេល15នាទីឬរហូតដល់វាស្ងួតលាងជម្រះចេញប្រើរូបមន្តនេះជារៀងរាល់ថ្ងៃទឹកដោះគោឆៅមានទុកនូវវីតាមីនជាច្រើនដែលជួយឲ្យស្បែកជើងរលោងនិងក្មេងជាងវ័យជួយបង្កើនការផលិត collagen ផ្ដល់សំណើមចិញ្ចឹមដល់ស្បែកស្ងួតរូបមន្តទី2ចែលប្រទាលកន្ទុយក្រពើសម្រាប់មុខភ្លឺរលោងដាក់ម្សៅកាហ្វេ1ស្លាបព្រាបាយជាមួយចែលប្រទាលកន្ទុយក្រពើ2ស្លាបព្រាបាយលាយគ្រឿងផ្សំឲ្យសព្វល្អលាបវានៅលើមុខហើយទុកវាប្រហែល15នាទីបន្ទាប់មកលាងជម្រះចេញអនុវត្តរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍កាហ្វេជួយសម្អាតជំរុញកោសិកានិងផ្ដល់សំណើមដល់ស្បែកដែលធ្វើឲ្យវាក្លាយជាម៉ាស់លាបមុខដ៏ល្អឥតខ្ចោះសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងកាហ្វេជួយឲ្យស្បែកតឹងណែននិងរឹតបន្តឹងស្បែកម៉ាស់លាបមុខកាហ្វេនិងចែលប្រទាលកន្ទុយក្រពើអាចធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លាផងដែររូបមន្តទី3ចែលប្រទាលកន្ទុយក្រពើសម្រាប់ព្យាបាលមុនដាក់ម្សៅសូដា1ស្លាបព្រាបាយជាមួយចែលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយលាយគ្រឿងផ្សំទាំងអស់ឲ្យសព្វល្អហើយលាបវានៅលើផ្ទៃមុខរបស់អ្នកទុកចោលរយៈពេល10ទៅ15នាទីបន្ទាប់មកលាងទឹកចេញលាបក្រែមផ្ដល់សំណើមល្អៗប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ម្សៅសូដាឬមេនំមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកដែលជួយព្យាបាលភាពហើមនិងឡើងក្រហមវាជួយស្រូបយកប្រេងដែលលើសពីស្បែករបស់អ្នកជាលទ្ធផលនេះធ្វើឲ្យស្ងួតមុននិងស្នាមជាំដែលជួយឲ្យជាសះស្បែកបានលឿនត្រូវប្រកាសថាដៃនិងមុខរបស់អ្នកស្អាតមុនពេលអនុវត្តរូបមន្តទាំងអស់នេះខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត